កាន់តែក្តៅហើយពេលនេះក្រោយលោកខេមឆ្លើយតបទៅនឹងម្ចាស់ផលិតកម្មថោនវិញនឹងទម្លាយបញ្ហាផ្ទៃក្នុងមូលហេតុដែលនាំឲ្យខ្លួនចាក់ចេញកាលពីម្សិលមិញនេះនាថ្ងៃទី24ខែសីហាឆ្នាំ2020មានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយដោយខាងផលិតកម្មថោនបានចេញលិខិតមួយប្រកាសឲ្យតារាចម្រៀងលោកប៊ុនសុណារិនហៅខេមមកកាន់ផលិតកម្មដើម្បីដោះស្រាយនិងបកស្រាយរឿងកិច្ចសន្យាជាមួយផលិតកម្មថោននឹងបានឃើញចេញទៅច្រៀងនៅផលិតកម្មផ្សេងដោយតារារូបនេះកំពុងជួបកិច្ចសន្យាជាមួយផលិតកម្មនៅឡើយក្រោយឃើញលិខិតមួយច្បាប់នេះភ្លាមតារាចម្រៀងខេមបានចេញមុខតបទៅផលិតកម្មថោនវិញទាំងពីយុគម៉ោង2ទីភ្លឺនាថ្ងៃទី25ខែសីហាឆ្នាំ2020នេះដោយនិយាយទាំងទឹកភ្នែកថាយុគជ្រឹងហើយអរគុណគ្រប់យ៉ាងមេមេពិតជាមេដ៏ល្អមែនច្រើនឆ្នាំមកហើយដែលឆ្កែមួយក្បាលនេះបំរើម្ចាស់មិនដែលទៀងទាអ្វីឡើយហើយក៏មិនដែលធ្វើអ្វីឲ្យមេលំបាកនោះទេគ្រាន់តែឃើញលិខិតមួយដែលមេបង្ហោះជាសាធារណៈថាឆ្កែមួយក្បាលដែលស្មោះត្រង់រាប់ឆ្នាំនេះបំពេញកងត្រានោះគឺពិតជាភ្ញាក់ផ្អើលពោះចិត្តព្រោះឆ្កែមួយក្បាលនេះមិនដែលមានបំណងឡើយហើយឆ្កែមួយក្បាលនេះគឺសុំលាឈប់ដោយត្រឹមត្រូវមានទាំងលិខិតលាឈប់ព្រោះគិតថាផុតកងត្រាហើយតែមេថានៅកងត្រាតែឆ្កែមួយក្បាលសុំមើលជាច្រើនលើកហើយថាតើនៅនឹងជារៀងទៀតតែមេគេចវិញរុញទៅអ្នកនោះអ្នកនេះមិនឲ្យមើលឬមេចង់ឲ្យខ្ញុំបង្ហាញផតាតាម Facebook នេះខ្ញុំមិននឹកស្មានថាមេខ្ញុំដែលសពថ្ងៃជាប្រធានបទីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រុងភ្នំពេញមានលុយរាប់សិបលានដុល្លារហ៊ាចាយមិនអស់ជាមនុស្សដែលមានចំណេះដឹងខ្ពស់តែជាមានគំនិតចង់បំផ្លាញឆ្កែមួយក្បាលដែលធ្លាប់រស់នៅបម្រើជាច្រើនឆ្នាំបពុតិយងក្នុងក្រុមហ៊ុនដែលបែងចែកការស្រឡាញ់យ៉ាងឆ្កែផុតលេខទោះដឹងថាមេស្រឡាញ់ពួកគេនោះក្នុងឋានៈអ្វីក៏ដោយទាំងដែលឆ្កែមួយក្បាលនេះប្រឹងប្រុសឲ្យម្ចាស់ខ្លាំងជាងគេនៅក្នុងក្រុមហ៊ុនទោះបីមេមិនដែលខ្វល់នឹងបោះឆ្អឹងឲ្យក៏ដោយក៏ឆ្កែមួយក្បាលនេះគោរពនិងស្រឡាញ់ម្ចាស់ស្មោះស្ម័គ្របំផុតមេអើយមេមេមើលឃើញតែអ្នកពិសេសរបស់មេទាំងពីរអ្នកដែលមេផ្ដល់ឲ្យគ្រប់យ៉ាងតែឆ្កែមួយក្បាលនេះមេមិនដែលខ្វល់ទេចង់ឲ្យព្រុសក៏ហៅទៅព្រុសមេកុំបង្ខំឲ្យឆ្កែអនាថាមួយក្បាលនេះចេះខំអីមេអើយទុកឲ្យគ្នារកឆ្អឹងចិញ្ចឹមជីវិតនិងម្ដាយជាស្ត្រីមេម៉ាយដ៏កំសត់ផងមេក៏ដឹងមេមានដឹងទេថាឆ្កែអនាថាមួយក្បាលនេះដេកហូរទឹកភ្នែកប៉ុន្មានឆ្នាំមុននឹងសម្រេចចិត្តចេញពីម្ចាស់ប៉ុន្មានឆ្នាំចុងក្រោយសំបីតែចង់បានចម្រៀងចេញក៏ឆ្កែនេះត្រូវរត់ត្រុកត្រុកដើររកបាត់ខ្លួនឯងដែរមេដែលឃើញកំហុសខ្លួនឯងដែលធ្វើដាក់ឆ្កែនេះទីបើម្ចាស់ផ្ដល់ភាពកក់ក្ដៅឲ្យតែ 5% នៃមនុស្សពិសេសទាំងពីររបស់មេមួយឆ្កែមួយក្បាលនេះសុខចិត្តបំរើម្ចាស់ដល់ថ្ងៃចុងក្រោយឆ្កែនេះម្នាក់នេះទ្រាំខំថ្មិញសង្កត់បំផុតព្រោះស្រឡាញ់ម្ចាស់មានពេលមួយនោះខ្ញុំគេយំតែម៉ែសួរខ្ញុំថាតើកើតអីកូនខ្ញុំប្រាប់វិញថាខ្ញុំមិនចង់ចាកចេញពីកន្លែងចាស់ទីខ្ញុំមានអនុស្សាវរីយ៍ច្រើនណាស់ម៉ែប្រាប់ថាគ្មានការជួបណាដែលមិនបែកមួយទីកូនត្រូវស្ងប់ស្ងាត់ម៉ែកូនទ្រាំពេកហើយមែនទេកូនល្ងងណាស់មែនទេឬមកពីគ្រួសារយើងគ្មានឪពុកគ្មានបងប្អូនគ្មានខ្សែគ្មានខ្នងទៅខ្ញុំទទួលរឿងទាំងនេះម៉ែអើយតើខ្ញុំគួរទ្រាំទីទេ
មែនហើយចេតនាមីពេលនេះចង់ឲ្យឆ្កែមួយក្បាលនេះត្រូវគេស្អប់ទល់ច្រកពួករួមទាំងកន្លែងថ្មីមេចង់ឲ្យគេស្អប់ពឹមមែនទេមេមិនពិបាកអ្វីទេរឿងនេះលិខិតអញ្ជើញរបស់មេមួយសន្លឹកនេះគឺពិតជាឃើញទឹកចិត្តដ៏ថ្លៃថ្លាណាស់សម្រាប់ឆ្កែមួយក្បាលនេះណាស់ទោះបីដោយការកោះប្រវត្តិផ្លាការក៏ទុកពេលឲ្យបានយូរជាងនេះដែរបើនិយាយពីផ្លូវច្បាប់តើមេមានបំណងអ្វីហើយថ្ងៃនេះឲ្យទៅស្អែកពីព្រោះឆ្កែនេះមេដឹងថាឆ្កែនេះទទួលកម្មពិធីគេរកចំណីចិញ្ចឹមក្រពះមែនទេមេក៏ដឹងថាខ្ញុំបានបញ្ចប់ការងារជាមួយគ្នាហើយចុងមុនពេលចាក់ចេញមេចង់មានកម្មពៀជាមួយគ្នាធ្វើអ្វីឬមេពិបាកទទួលយកនៃភាពជោគជ័យរបស់ខ្ញុំមេអើយឆ្កែមួយក្បាលនេះមេកុំបង្ខំវាអីវាសុំមួយរស់ទេមានរឿងច្រើនណាស់ដែលឆ្កែមួយក្បាលនេះលាក់ក្នុងចិត្តដោយការឈឺចាប់បំផុតមេអាចដាក់កំហុសគ្រប់យ៉ាងមកឆ្កែអនាថានេះបានដើម្បីកិត្តិយសមេតែបើជាយាមវាយក្បាលឆ្កែនេះអាចនឹងពេលមួយវាទួលច្រកសូមអរគុណបងប្អូនទាំងអស់គ្នារួមកតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចជួយចុច Subscribe និងកុំដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្លាច់ៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា